បរមណទាយកតថេរបទានទី3ខ្ញុំបានឃើញព្រះពុទ្ធព្រះនាមវិបស្សីទ្រង់ជាឆ្នើមក្នុងលោកប្រសើរជាងពួកនរៈទ្រង់រុងរឿងដោយផ្កាកនិកាឬដោយព្រះអាទិត្យដែលទើបនឹងរះខ្ញុំផ្គងអញ្ជលីនិមន្តឲ្យស្ដេចទៅផ្ទះរបស់ខ្លួនលុះនាំព្រះសម្ពុទ្ធទៅហើយក៏ថ្វាយនៅបាយយ៉ាស់ដល់ប្រសើរក្នុងកាប់ទី91អំពីកាប់នេះក្នុងកាលនោះព្រោះហេតុដែលខ្ញុំបានថ្វាយបាយយ៉ាស់ដល់ប្រសើរខ្ញុំមិនដែលស្គាល់ទុគតិនេះជាផលនៃការថ្វាយបាយយ៉ាស់ដល់ប្រសើរបដិសម្ភិទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ព្រះពុទ្ធខ្ញុំបានប្រតិបត្តិហើយបានលើថាព្រះបរមណទាយតថេរៈមានអាយុបានសំដែងនៅគាថាទាំងនេះដោយប្រការដូច្នេះចប់ព្រះបរមណទាយតថេរបទាន